ខ្ញុំនិយាយប្រវត្តិបន្តិចអភិធម្មដែលយើងរៀនហ្នឹងគឺគេហៅថាអភិធម្មដែលមាននៅក្នុងថេរវាទអភិធម្មមតសង្ឃៈនៅក្នុងគម្ពីរអភិធម្មមតសង្ឃៈជាគម្ពីរដែលល្បីល្បាញជាងគេបង្អស់នៅក្នុងអីគេនៅក្នុងនិកាយថេរវាទយើងហើយមានគម្ពីរនៅក្នុងមហាយានឈ្មោះគម្ពីរអភិធម្មគេដែរឈ្មោះអភិធម្មឃោសៈហើយនៅក្នុងហ្នឹងគេចែកជានិកាយតូចតូចទៀតមានឈ្មោះផ្សេងផ្សេងទៀតអូខេសរុបមកវិញថាគម្ពីរទាំងអស់នោះសួរថាមានសល់នៅលើโลกនេះទេថាអ្វីដែលលេចធ្លោប្រកបនៅមាននៅយកមករៀនសិក្សាបានមានតែនៅក្នុងនិកាយថេរវាទយើងមួយគត់សពមកទល់សពថ្ងៃនេះពួកមហាយានដែលគេរៀនសិក្សាអភិធម្មដែរនោះដោយសារនៅក្នុងនោះគេមានការបកប្រែខ្លះដែលនៅសេសសល់ដែលបាត់ចេញពីភាសាសំស្ក្រឹតខ្ញុំភ្ជាប់កន្លែងនេះខ្ញុំចង់និយាយតាក់ទងទៅនឹងសំណួរឲ្យខ្ញុំយល់ថាអ្វីដែលយើងចែកតួលេខព្រះសម្មាសម្ពុទ្ធព្រះអង្គស្ទាយនៃការសម្ដែងរបស់ព្រះអង្គអត់សម្ដែងពីអកុសលចិត្ត12មុនទេយល់ណាព្រះអង្គអត់សម្ដែងពីអីគេអព្យាកតធម៌មុនទេព្រះអង្គត្រង់សម្ដែងអំពីកុសលហើយបានអកុសលហើយបានអព្យាកតធម៌ពេលដែលញោមរៀនធម្មសង្កណីញោមនឹងឃើញថាកុសលធម្មាអកុសលធម្មាអព្យាកតធម្មាឃើញហើយក្នុងនងទៀតនៅក្នុងបទបទភាជន័យគេហៅបទបំបែកដែលព្រះអង្គផ្ទាល់បំបែកចេញមកហ្នឹងព្រះអង្គអត់បានប្រើពាក្យឲ្យដូចយើងរៀនតាមស្ទាយសម័យសប្ថ្ងៃនឹងទេព្រះអង្គប្រើពាក្យថាយស្មឹងសមយេធម្មាកុសលាអីចឹងទៅណាហើយបានផាសសោហោតិវេទនីហោតិអីចឹងទៅប្រែថាពេលនឹងឯងពេលកុសលចិត្តឌួកុសលចិត្តមួយឌួងនឹងកើតឡើងក្នុងពេលណាឬក្នុងសម័យណាឬព្រោះហេតុណាផាសៈកើតឡើងវេទនីកើតឡើងសញ្ញាកើតឡើងព្រះអង្គរៀបរាប់ចេតសិកទាំងអស់ដែលជាពូជរបស់សោភណៈនឹងចូលនៅក្នុងនឹងទាំងអស់បន្ទាប់មកចេតសិកខ្លះទៀតព្រះអង្គអត់ដាក់ឈ្មោះទេព្រះអង្គប្រើពាក្យដោយថាចេតសិកដតេឈ្មោះថាយេវាបណកធរយល់ទេយេវាបណកធរហ្នឹងគឺពួកធរដែលសេះសល់ពីការរៀបរាប់ដែលតថាគតបានរៀបរាប់នោះអញ្ចឹងបើគេហៅថាយេវាបណកធរនៅពេលដែលអ្នកប្រាជ្ញទាំងឡាយមានព្រះពុទ្ធឃោសាចារ្យឬក៏ព្រះរុទ្ធាចារ្យលោកបានសិក្សាបីដកនឹងយ៉ាងលំអិតខ្ចោះពីគ្រូរបស់លោកដែលជាគ្រូរបស់លោកដែលជាព្រះអរហន្តទាំងឡាយនៅក្នុងសំណាក់មហាវិហារណាសម័យស្រីលង្កាក្នុងប្រមាណពុទ្ធសករាជក្រោយពីព្រះអង្គបរិនិព្វានបាន900ឆ្នាំជាង920 930ផ្លោះផ្លោះហ្នឹងលោកបានសិក្សាទៅលោកក៏បែកគំនិតថាអ្នកជំនាន់ក្រោយនេះមិនអាចសិក្សាស្ទាយនឹងបានទេពោះបញ្ញាវាខ្សោយតែរាប់បូកតួលេខរវាងអ្នកថាចិត្តមានចំនួនប្រមាណអីមួយម៉ាត់ត្រូវគ្នាម៉ាច់ប៉ុន្តែលោករួបជាអីគេលោករួបជាចំនួនចិត្តដើម្បីឲ្យងាយស្រួលដល់យើងរាប់ចំនួនទៅយល់ណាតែប្រសិនបើញាតញោមរៀនត្រឹមតែអភិធម្មហើយអត់ចូលទៅរៀនបៃដកទេញោមច្បាស់ជាឆ្ងល់ហើយហើយឮពាក្យគេថានេះច្បាស់ឆ្ងល់ហើយតែនៅពេលដែលញោមរៀនអភិធម្មអត្តសង្ឃៈរួចបន្ទាប់មកញោមចូលទៅរៀនគម្ពីរធម្មសង្កណី2-3ដកសតញោមចូលទៅរៀនគម្ពីរ
វិភាំងធាតុកថា2បិដកផ្ទាល់ឬក៏យមកៈមហាប្រធានឯងញោមនឹងញែករបស់នឹងឃើញជាក់ស្ដែងយល់ទេអញ្ចឹងដោយសារកម្រិតការចេះដឹងការរៀនរបស់ញោមក៏គិតឃើញថាប្រើពាក្យថាព្រះអង្គអត់បានសម្ដែងធម៌អញ្ចឹងទេយល់អត់បានចែកជាតួលេខអញ្ចឹងទេមិនបដិសេធទេព្រះអង្គអត់បានរាប់តួលេខបញ្ជាក់ថាមានចំនួនប្រមាណឲ្យយើងទេប៉ុន្តែព្រះអង្គរាប់ជាឈ្មោះហើយបូកជាមួយនឹងយេវាបណកៈធម៌តែសួរថាយើងរៀនបែបអញ្ចឹងហើយនៅមុននឹងយើងទៅឋាននោះដូចមានមតិខ្លះខ្ញុំនិយាយឲ្យខ្ញុំយល់ចាស់ពួកអ្នក Western មិននិយមសិក្សាអភិធម្មទេយល់ទេដោយគិតថាអភិធម្មហ្នឹងព្រោះនៅក្នុងប្រវត្តិបានបញ្ជាក់ថាអភិធម្មដែលយើងរៀនរាល់ថ្ងៃជាអភិធម្មដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងដល់ព្រះសារីបុត្រយល់ទេគាត់នៅលើព្រះសារីបុត្រហ្នឹងវាមិនខុសអីពីគ្នាដែលញាតិញោមមកក្នុងទី3នេះល្បីលបងសានសជាជាងគេទៅចង់សួរសនួរតែលបងសានសជាទេថាអូគ្រូណាក់ឆ្លើយញោទេលោកតាកុលភេងឆ្លើយញោទាល់តែលបងសានសជាបញ្ជាក់ប៉ុន្តែសួរថានៅពេលដែលព្រះសារីបុត្រសម្ដែងធម៌ហ្នឹងប្រាប់ទៅលើសិស្សរបស់លោកបានសម្ដែងធម៌ហ្នឹងតើព្រះសម្មាសម្ពុទ្ធសាធុអីសាធុអញ្ចឹងគ្រប់ពាក្យទាំងអស់ត្រូវតែព្រះអង្គជាអ្នកពោលចេញមែនថាអត់ទេហើយនៅពេលដែលព្រះអនុរុទ្ធាចារ្យក្តីព្រះពុទ្ធឃោសាចារ្យក្តីលោកបានសិក្សាពីគ្រូដែលជាប្រកបដោយបដិសម្ពិទានជាអ្នកបែកធ្លុះក្នុងចាក់ធ្លុះនៅក្នុងព្រះបរិយត្តិឯជាដើមនេះដូច្នេះហើយលោកក៏គិតថាអ្នកចំនួនក្រោយមិនអាចរៀនស្ទាយនឹងទេក៏រាប់ចំនួននឹងមកធ្វើជាអក្សរ712អហេតុកៈ718អីហោហែមកឲ្យយើងរៀនងាយស្រួលរួចហើយដើម្បីយករបស់នឹងពេលដែលព្រះអង្គសម្ដែងថាកុសលធម៌មាសគឺកុសលចិត្តឯកវិស21ដួងចិត្តសឹក38យើងរកអង្គធម៌បានដោយងាយយល់នៅតែបើយើងចូលទៅស្ទាយបីដករៀនមួយម៉ូតទៀតប៉ុន្តែរាប់ចេញមកវិញស្មើគ្នាដល់ដែលបើអ្នកទួនឹងមកជួបខ្ញុំផ្ទាល់ហើយខ្ញុំមកអង្គុយរៀនជាមួយខ្ញុំពន្យល់តែយើងពេលវាខ្លីអញ្ចឹងព្រះអត្តកថាចារ្យដែលគេហៅថាពុទ្ធមត្តញ្ញូអ្នកដឹងពុទ្ធបំណងពពាកអត្តកថាចារ្យមួយម៉ាត់ពាក្យថាអត្តកថាមួយម៉ាត់យកប្រកណ្ណកទេសនាបូកជាមួយនឹងមហាអត្តកថាសម័យមុនពុទ្ធឃោសាចារ្យសង្ខេបបានគេហៅថាអត្តកថាយល់ណាញោមអញ្ចឹងញោមតរៀនសប្តាហ៍ថ្ងៃនេះអញ្ចឹងមកខ្ញុំតែងតែនិយាយញោមរៀនអកវិជ្ជនេះរៀនបន្តិចនេះបើអ្នករៀនអភិធម្មរៀនអភិធម្មបន្តិចមានតែទៅចូលដល់បីដកអភិធម្មបីដកទាំង7កំពីនឹងណាតែពីណារៀនបានទាំងអស់ហើយនៅវាអត់យល់ទេអញ្ចឹងមកខ្ញុំតែងតែនិយាយក្រៅសៃវាខ្ញុំថាលបងសានជាបកស្រាយតាមកវិចបកស្រាយតែតិចតិចតែគាត់ប្រកែកនិយាយគាត់ប្រកែកបកស្រាយយាយគិតថាគាត់នឹងកំពូលមនុស្សរៀនស្មានតែគាត់រៀនអស់មែនទេហើយធัวទាំងអស់ហ្នឹងទោះបីគាត់មិនរៀនទាំងអស់ក៏ដោយបើនិយាយសតប្រធានវាមិនចប់វានៅក្នុងសាច់រឿងហ្នឹងទាំងអស់មែនទេសរុបមកវិញគ្រាន់តែជានិយៈនៃដ៏ច្រើនដែលព្រះសម្មាសម្ពុទ្ធបែងចែកឲ្យសត្វលោកយល់ប៉ុណ្ណឹងឯងទោះបីប្រសូតនឹងក៏អភិធម្មនឹងក៏ប្រសូតវិន័យនឹងក៏អភិធម្មដូចតែគ្នាណាប៉ុន្តែហេតុអីបានគេត្រូវបែកឈ្មោះសត្វលោកហ្នឹងណាវាចូលចិត្ត label ចូលចិត្តផ្លាកយល់នៅទឹកអណោតានឹងទឹកបតុមតែមួយទេរងចាក់ចេញតែមួយម្ចាស់ក៏តែមួយដែរតែដាក់អណោតាទៅដបរៀងស្អាតតិចទៅដេកស្អាតតិចទៅលក់បានថ្លៃជាងមែនអត់តាចឹងហើយញោមត្រូវដឹងចឹងបានញោមរៀនកន្លែងអភិធម្មសង្ឃៈក៏បញ្ជាក់ដែរហេតុអីបានព្រះអង្គសម្ដែងថាត្រូវចែកធម៌នឹងដោយខណ្ឌ
ចែកដោយធាតចែកដោយអីគេចែកដោយសច្ចៈចែកដោយអាយតនៈអីផ្សេងផ្សេងណាព្រះអង្គខំចែកដោយខណ្ឌមូលហេតុបុគ្គលនឹងចូលចិត្តវង្វេងនៅក្នុងរូបកៅរូបសមូលហៈយល់ទេមនុស្សវង្វេងក្នុងរូបចូលចិត្តនិយាយរឿងវង្វេងក្នុងរូបព្រះអង្គចែកដោយខណ្ឌទៅយល់អបុគ្គលនឹងវង្វេងក្នុងអីគេនាមព្រះអង្គចែកដោយអាយតនៈទៅបុគ្គលនឹងវង្វេងក្នុងរូបផងនាមផងព្រះអង្គចែកដោយធាតទៅយល់ទេអញ្ចឹងហើយបាននៅក្នុងធាតនៅក្នុងធាតទាំង18ហ្នឹងនិយាយអំពីរូបធម៌តាមទ្វាផងរូបធម៌ដែលជាអាយតនៈក្នុងអាយតនៈខាងក្រៅផងហើយនឹងបូកនឹងអីចិត្តមានន័យនិយាយរូបធម៌ហ្នឹងចិត្តយល់ណាក្រោយពីដោយសារមូលហេតុសត្វលោកហ្នឹងมันអាចមានឧបនិស្ស័យដូចគ្នានឹងឯងយល់ទេហើយបើសិនណាมันរៀនចូលអញ្ចឹងទេនៅតែសង្ស័យថាព្រះអង្គអត់សំដែងផងមិនក៏យើងចេះជាងព្រះអង្គអត់ទេរបស់នៅក្នុងលោកនេះច្រើនណាស់ក្រៅលោកនឹងក៏ច្រើនដែរហើយលោកយាយលោកតាមកទាំងអស់នេះចិត្តឲ្យដូចគ្នាទេអញ្ចឹងត្រូវនិយាយស្ដាយផ្សេងគ្នាអញ្ចឹងសរុបមកវិញថាពិតណាស់ពិតជាមានការចែកតែស្ដាយការសំដែងធម៌របស់ព្រះអង្គនិងស្ដាយនៃការដែលព្រះរុទ្ធាចារ្យបង្រៀនយើងគ្រាន់តែខុសស្ដាយរបស់តែមួយណា